ខេត្តសៀមរាបឧត្តរមានជ័យនិងខេត្តកំពង់ឆ្នាំងបានផ្លាស់ប្តូរស្នងការនគរបាលរបស់ខ្លួននៅថ្ងៃទី18មេសានេះលោកឧត្តមសេនីយ៍តូហូតសុធីមកពីខេត្តឧត្តរមានជ័យបានក្លាយជាស្នងការនគរបាលខេត្តសៀមរាបខណៈឧត្តមសេនីយ៍តូតេងចណាតមកពីខេត្តសៀមរាបត្រូវបានផ្លាស់ចេញទៅកាន់តំណែងស្នងការនគរបាលខេត្តកំពង់ឆ្នាំងរីឯឧត្តមសេនីយ៍ខៅលីត្រូវបានផ្លាស់ចេញពីខេត្តកំពង់ឆ្នាំងក្លាយជាស្នងការនគរបាលខេត្តឧត្តរមានជ័យវិញអប្សរានេះទៅមានសេចក្តីរីកាការបដិញ្ញាចិត្តរបស់ឧត្តមសេនីយ៍តូហួតសុធីស្នងការនគរបាលថ្មីនៃខេត្តសៀមរាបបានធ្វើឡើងនៅព្រឹកថ្ងៃទី18មេសាឆ្នាំ2024ក្នុងពេលដែលលោកឧត្តមសេនីយ៍ត្រូវបានប្រកាសចូលកាន់មុខតំណែងជាស្នងការនគរបាលខេត្តសៀមរាបដែលបានប្រព្រឹត្តទៅក្រោមអធិបតីភាពនាយឧត្តមសេនីយ៍សតថេតអគ្គស្នងការនគរបាលជាតិអភិបាលខេត្តសៀមរាបលោកប្រាក់សុភ័ណ្ឌនិងប្រធានក្រុមប្រឹក្សាខេត្តដោយមានការចូលរួមពីថ្នាក់ដឹកនាំខេត្តមន្ទីរអង្គភាពស្ថាប័នពាក់ព័ន្ធនិងកងកម្លាំងទាំង3ផងដែរយោងតាមសេចក្តីសម្រេចក្នុងការប្រកាសផ្ទេរភារកិច្ចនិងតែងតាំងមុខតំណែងស្នងការនគរបាលខេត្តសៀមរាបដែលបានធ្វើឡើងនៅថ្ងៃទី18ខែមេសាឆ្នាំ2024លោកឧត្តមសេនីយ៍តូហួតសុធីអតីតស្នងការនគរបាលខេត្តឧត្តរមានជ័យត្រូវបានប្រកាសចូលកាន់តំណែងជាស្នងការនគរបាលខេត្តសៀមរាបជំនួសលោកឧត្តមសេនីយ៍តូតេងចណាតដែលត្រូវបានផ្លាស់ប្តូរទៅកាន់តំណែងជាស្នងការនគរបាលខេត្តកំពង់ឆ្នាំងរីឯអតីតស្នងការនគរបាលខេត្តកំពង់ឆ្នាំងលោកឧត្តមសេនីយ៍តូខៅលីនឹងត្រូវទៅកាន់មុខតំណែងជាស្នងការនគរបាលខេត្តឧត្តរមានជ័យស្នងការនគរបាលថ្មីខេត្តសៀមរាបលោកឧត្តមសេនីយ៍តូហ៊ុតសុធីបានធ្វើការបដិញ្ញាចិត្តថានឹងស្មោះត្រង់ចំពោះជាតិសាសនាព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញការពារដាច់ខាតរាជរដ្ឋាភិបាលស្របច្បាប់ដែលប្រសូតចេញពីឆន្ទៈរាជនិងចូលរួមអនុវត្តសម្រេចឲ្យបានជោគជ័យនៅគ្រប់កម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលដំកល់ផលប្រយោជន៍ជាតិជាធំចាត់ទុកប្រជាពលរដ្ឋជាគ្រួសារតែមួយបម្រើប្រជាពលរដ្ឋដោយភក្តីភាពធានាឲ្យបាននូវសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានអ្នកវិទ្យុកិនភ្ញៀវទេសចរជាតិអន្តរជាតិជនបរទេសដែលមកវិទ្យុស្នាក់នៅប្រកបរបរធ្វើអាជីវកម្មឬធ្វើទេសចរកំសាន្តនៅទឹកដីនៃខេត្តសៀមរាបនេះតាមរយៈការអរំចំណែកអនុវត្តគោលនយោបាយជាតិស្ដីពីទេសចរនិងគោលនយោបាយជាតិស្ដីពីភូមិឃុំសង្កាត់មានសុវត្ថិភាពសម្ដៅលើកស្ទួយកិត្តិយសនិងកិត្យានុភាពជាតិគោរពនិងអនុវត្តម៉ឺងម៉ាត់តាមច្បាប់បទបញ្ញត្តិបទបញ្ជាបទវិន័យនគរបាលជាតិកម្ពុជានិងគោលការណ៍នានារបស់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់បន្តដឹកនាំមន្ត្រីក្រមអាវាតប្រកបដោយគុណធម៌តម្លាភាពរក្សានិងបង្កើនចំណងសាមគ្គីភាពផ្ទៃក្នុងឲ្យបានរឹងមាំរួមសុខរួមទុក្ខជាមួយគ្នាគ្រប់កលៈទេសៈខិតខំលើកកម្ពស់គុណភាពកងកម្លាំងទាំងសមត្ថភាពជំនាញវិន័យសេចក្តីថ្លៃថ្នូរប្រកបដោយសិលធម៌វិជ្ជាជីវៈតំកល់ផលប្រយោជន៍អង្គភាពខ្ពស់ដោយខិតខំបន្តកសាងបណ្ដាអង្គភាពចំណោះស្នងការដ្ឋានឲ្យស័ក្តិសមជាបង្អែកផ្នែកសន្តិសុខយ៉ាងរឹងមាំសម្រាប់ប្រជាពលរដ្ឋនិងបង្កើនកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយអង្គភាពពាក់ព័ន្ធទាំងនៅក្នុងខេត្តនិងខេត្តជាប់ព្រំប្រទល់ដើម្បីរួមសហការគ្នាក្នុងការរក្សាការពារនៅសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមឲ្យបានល្អប្រសើរ